Good morning. Thank you, Drupsu. I'll say thank you again for having me up here. It's an honor and a blessing in itself. So I'm going to start with Genesis real quick. Eat from the tree, he said. It will be fine, he said. You surely won't die, he said. ខ្ញុំសូមអរគុណបងប្អូនអរគ្នាហើយខ្ញុំបានមានឱកាសមកឡើងទីនេះនេះគឺជាប្រពោលរបស់ព្រះអង្គខ្ញុំនឹងចាប់ដើមពីគម្ពីរលោកុបាទបានថាទទួលទានពីឈើនេះទៅគាត់បាននិយាយថាអ្វីៗគឺមិនមានអ្វីការអាក្រក់កើតឡើងទេគាត់បានថាទៀតហើយគាត់ថាឯងមិនស្លាប់ទេ This was the start of the issue. នេះគឺជាការចាប់ដើមនៃបញ្ហា The issue of us and how we view God. បញ្ហាពីរបៀបយើងទស្សនៈរបស់យើងចំពោះព្រះ And how we view His Word. ហើយនឹងទស្សនៈរបស់យើងដែលយើងមើលឃើញនៅព្រះបន្ទូលរបស់ព្រះអង្គ In this section it was called the fall of man. នៅក្នុងឃ្លានេះគឺថាចំណងជើងថាគឺជាការចាប់ដើមនៃមនុស្សលោកធ្លាក់ចុះ But I want to stay in Judges today. បើតែខ្ញុំនឹងនិយាយក្នុងលោកុបាទនេះ When I think of Judges, បើពីចវាយខ្ញុំគិតថា I see a reflection. ខ្ញុំមើលគឺជាការឆ្លុះមកវិញឃើញ It's like a mirror. ដូចជាកញ្ចក់ That when we read this book, ពេលយើងអានសភៅនេះ not only do we see the Israelites, មិនត្រឹមតែយើងឃើញពួកជនជាតិសាសអ៊ីស្រាអែលទេ but we see ourselves. ប៉ុន្តែយើងបានមើលឃើញរូបយើងដែរ So in Judges, នៅក្នុងចវាយ in this moment, នៅក្នុងនាទីនេះ they have completely turned away from God. គេបានបែរចេញពីព្រះផ្ទុយទៅពីព្រះយ៉ាងច្បាស់លាស់ They worship 7 gods. គេបានថ្វាយបង្គំព្រះដល់7អង្គ And not one of them is a true God. ហើយគ្មានមួយទេដែលព្រះនោះជាព្រះដ៏ពិតនោះ 7 being the number of completion. 7នេះគឺជាលេខបញ្ចប់មួយ Which is why I say they have completely turned away from God. គឺដូច្នេះបានខ្ញុំបាននិយាយថានេះគឺជាការមួយដែលគេបានវិលផ្ទុយចេញ But as we read in Judges chapter 10, ពេលដែលយើងបានអាននៅចវាយចំពុក10 they repented. គេបានលន់តួ And God delivers them again. ហើយព្រះបានលួសសង្គ្រោះពួកគេម្ដងទៀត Is God good? តើព្រះល្អទេ So, but the next chapter ប៉ុន្តែចំពុកបន្ទាប់ទៀត is on Jephthah. គឺនិយាយពីលោកម្នាក់ឈ្មោះយ៉ាប់ថា His story starts in 11. រឿងរបស់គាត់គឺចាប់ផ្ដើមនៅចំពុក11 God raises a new judge. ព្រះទ្រង់បានហៅចវាយមួយថ្មីមួយទៀត To be the deliverer of Israel. ដើម្បីនឹងមកជួយសង្គ្រោះដល់ជនជាតិអ៊ីស្រាអែល But Jephthah ប៉ុន្តែយ៉ាប់ថា has a view of God problem. លោកមានទស្សនៈខុសចំពោះព្រះដែរ So let's go ahead and open up to chapter 11. ដូច្នេះសូមឲ្យយើងបានបើកទៅដល់ចំពុក11 I first want to start with Jephthah was shaped by the world. ខ្ញុំនឹងចាប់ផ្ដើមថាយ៉ាប់ថាគឺជាលទ្ធផលស្មូនមួយអំពីពិភពលោក Judges 11 verses 1 to 3 says, ចំពុក11ខ1ដល់3បានថា Now Jephthah the Gileadite was a mighty warrior, but he was the son of a prostitute. Gilead, the father of Jephthah, and Gilead's wife also bore him sons. And when his wife's sons grew up, they drove Jephthah out and said to him, You shall not have an inheritance in our father's house, for you are the son of another woman.
នៅក្នុងខនេះថាខណៈនោះមានមនុស្សក្លាហានហើយស្ទាត់ជំនាញម្នាក់ឈ្មោះយ៉ាប់ថាជាកូនដែលកាឡាតបង្កើតនឹងស្រីសំភៅម្នាក់ឯប្រពន្ធកាឡាតក៏បានបង្កើតកូនប្រុសខ្លះឲ្យគាត់ដែរកាលពួកកូនរបស់ប្រពន្ធគាត់បានធំឡើងនោះក៏បណ្ដេញយ៉ាប់ថាចេញដោយពាក្យថាឯងមិនត្រូវបានចំណែកមរតកក្នុងគ្រួឪពុកយើងទេត្បិតឯងជាកូនខាងក្រៅនោះយ៉ាប់ថាក៏រត់ពីបងប្អូនចេញទៅឯស្រុកធូបទៅរួចមានពួកមនុស្សអនាថាមូលមកចូលដៃជាមួយនឹងគ្នាគេតែងនឹងចេញទៅប្លន់ជាមួយនឹងគាត់ Jephthah was sent away from his home into foreign lands that may not have even worshipped God. យ៉ាប់ថាគេបានបណ្ដេញគាត់ឲ្យទៅឯប្រទេសបរទេសដែលពួកគេនៅជនជាបរទេសនោះគេមិនថ្វាយបង្គំព្រះទេ Israel was just worshiping Baal. ជនជាតិអ៊ីស្រាអែលកំពុងតែថ្វាយបង្គំទៅព្រះបាល់ Ashtoreth ហើយនឹងអាសរិត gods of Syria, Sidon, Moab, the Ammonites gods, and the gods of the Philistines. ព្រះរបស់ស៊ីសៀស៊ីដូនអូម៉ូអាប់ហើយនឹងអាម៉ូនគឺជាព្រះហើយនឹងព្រះរបស់ជនជាតិ Palestine. And so in the book of Judges ដូច្នេះនៅក្នុងគម្ពីរចាវាយ when God raises a judge ពេលដែលព្រះអង្គបានលើកដំកើងចាវាយឡើង is one of the Israelites during the time of suffering. គឺនៅពេលនោះឯងកំពុងតែជនជាតិអ៊ីស្រាអែលកំពុងតែទទួលការយ៉ាប់យឺន During the time that the Israelites are sinning. នៅពេលដែលកំពុងជនជាតិអ៊ីស្រាអែលធ្វើអំពើបាបខុសនឹងព្រះអង្គ So just think Jephthah ដូច្នេះសូមឲ្យគិតអំពីយ៉ាប់ថា is about with his gangs of fellows, worthless fellows. ពួកគាត់កំពុងតែបានប្រមូលដល់ជនជាតិអនាថាជាច្រើន And do you think he is practicing proper worship to Yahweh, the true God? តើបងប្អូនគិតថាលោកយ៉ាប់ថាមានការប្រព្រឹត្តថ្វាយបង្គំព្រះដោយត្រឹមត្រូវឬទេព្រះដ៏ពិតព្រះយេហូវ៉ា Let's go ahead and move on. យើងនឹងបន្តទៅមុខទៀត Jephthah was chosen to be the judge by the people. លោកយ៉ាប់ថាគាត់បានជ្រើសរើសគឺជាអ្នកដឹកនាំមួយដោយសារមនុស្សជនជាតិ That was probably the first no-no. នេះគឺជាប្រហែលជាការដែលធ្វើខុសមួយ But in verse 29, ប៉ុន្តែខ29 Jephthah was foolish because of confusion. លោកយ៉ាប់ថាគឺបានមានការភ័ន្តច្រឡំដោយសារការទាំងនោះការល្ងីល្ងើរបស់គាត់ Now, then the Spirit of the Lord was upon Jephthah, and he passed through Gilead and Manasseh, and passed on to Mizpah of Gilead. And from Mizpah of Gilead, he passed on to the Amorites. And Jephthah was made a vow to the Lord and said, if you will give the Ammonites into my hand, ខណៈនោះព្រះវិញ្ញាណនៃព្រះយេហូវ៉ាទ្រង់ក៏មកសន្ធិដ្ឋលើយ៉ាប់ថារួចគាត់ដើរកាត់ស្រុកកាឡាតនិងស្រុកម៉ាណាសេទៅតាមមីស្បាកាឡាតកាលហើយពីទីនោះក៏តម្រង់ទៅឯពួកកូនចៅអាម៉ូនយ៉ាប់ថាក៏បន់ដល់ព្រះយេហូវ៉ាដោយពាក្យថាបើសិនជាទ្រង់ប្រគល់ពួកកូនចៅអាម៉ូនមកក្នុងកណ្ដាប់ដៃទូបង្គំពិត then whatever comes out of my doors of my house to meet me when I return in peace from the Ammonites shall be the Lord's. នោះអ្វីដែលចេញពីមាត់ទ្វារផ្ទះរបស់ទូបង្គំមកទទួលទូបង្គំក្នុងគ្រាដែលទូបង្គំត្រឡប់ពីពួកកូនចៅអាម៉ូនមកវិញដោយសុខសាន្តនោះនឹងបានជារបស់ផងព្រះយេហូវ៉ា
and I will offer it up as a burnt offering. ហើយទូលបង្គំនឹងថ្វាយជាដង្វាយដុត So Jephthah crossed over to the Ammonites to fight against them, and the Lord gave them into his hands. ដូច្នេះយ៉ាប់ថាក៏បានទៅច្បាំងជាមួយពួកអាម៉ូនហើយព្រះយេហូវ៉ាបានប្រគល់គេមកក្នុងកណ្ដាប់ដៃរបស់លោក Jephthah, in words, was ready to give up human sacrifice to the Lord. ដូច្នេះឃើញថាលោកយ៉ាប់ថាកំពុងតែរៀបចំនឹងថ្វាយដង្វាយមនុស្សដុតដល់ព្រះយេហូវ៉ា Now this is something God did not like at all. នេះការនេះមួយគឺជាការប្រព្រឹត្តខុសដែលព្រះយេហូវ៉ាទ្រង់មិនសប្បុរសទេ In Deuteronomy, he says he does not want human sacrifices. ក្នុងចុទយកថាព្រះអង្គទ្រង់មានបន្ទូលថាព្រះអង្គមិនចង់បានសប្បុរសទេបានមនុស្សដុតជាដង្វាយនោះឡើយ But let's move on with the story. សូមយើងបន្តទៅក្នុងសាច់រឿងទៀត In verse 34 it says, Then Jephthah came home at Mizpah, and behold, his daughter came out to meet him with tambourines and with dances. She was his only child. Besides her, he had neither son nor daughter. រួចយេបថាក៏ត្រឡប់មកដល់ផ្ទះហើយត្រង់មេបាវិញនោះខណៈនោះកូនស្រីរបស់លោកក៏ចេញមកទទួលទាំងបន្ទោក្រាបបណ្ដាហើយលោតកញ្ឆោងផងនាងនោះជាកូនតែមួយរបស់លោកក្រៅពីនាងនោះគ្មានកូនប្រុសឬកូនស្រីណាទៀតឡើយ And this is Jephthah's reaction to his daughter coming out first. ហើយនេះគឺជាការកាយវិការសន្តាប់របស់លោកយ៉ាប់ថាដែលគាត់បានឃើញកូនស្រីចេញមកនោះ As soon as he saw her, ក្នុងពេលដែលគាត់បានឃើញនាងភ្លាម he tore off his clothes and said, Alas, my daughter, you have brought me very low. You have become the cause of great trouble to me. For I have opened my mouth to the Lord, and I cannot take back my vow. កាលដែលលោករលែកឃើញនាងនោះក៏ហែកអាវដោយពោលពាក្យថាវោហើយកូនអើយឯងបានធ្វើឲ្យអញមានចិត្តក្រាបចុះជាខ្លាំងណាស់ឯងជាអ្នកដែលក្នុងពួកដែលនាំឲ្យអញលំបាកចិត្តត្បិតអញបានមានវាចានឹងព្រះយេហូវ៉ាហើយនឹងថយមកក្រោយវិញពុំបានឡើយ I think the saddest response in the world is the next verse. ហើយការកំសត់ឆ្លើយមកវិញជាបំផុតនោះគឺគេខបន្ទាប់ She said to him, នាងបានឆ្លើយទៅឪពុកថា My father, you have opened your mouth to the Lord. Do to me according to what has gone out of your mouth. Now the Lord has avenged you on your enemies, on the Ammonites. ឪពុកអើយបើលោកបានមានវាចានឹងព្រះយេហូវ៉ាហើយនោះសូមធ្វើដល់ខ្ញុំតាមវាចាដែលចេញពីមាត់នោះចុះត្បិតព្រោះព្រះយេហូវ៉ាទ្រង់បានសងសឹកនឹងពួកកូនចៅអាម៉ូនជាខ្មាំងសត្រូវជំនួសលោកឪពុកហើយ She doesn't even know what he said. នាងមិនដឹងផងថាតើលោកមានវាចាសម្បត្តិអ្វីដល់ចំពោះព្រះនោះ And she says, okay. ហើយនាងបាននិយាយថាល្អហើយប្រសើរហើយ And that brings me to verse 39. ដូច្នេះមកដល់ខ39 At the end of 2 months, លុះដល់គ្រប់កំណត់2ខែហើយ she returned to her father, នាងក៏ត្រឡប់មកឯឪពុកវិញ who did with her according to his vow that he had made. ហើយលោកក៏បានធ្វើដល់នាងតាមបំណន់របស់ខ្លួនទៅដែល She had never known a man, and it became a custom in Israel. នាងឥតដែលបានស្គាល់បរិសណាឡើយហើយសេចក្តីនោះឯងក៏បានត្រឡប់ជាទម្លាប់ពួកអ៊ីស្រាអែលទៅ Now, I'm not going to move to verse 49, but the custom was that young girls about Jephthah's daughter's age, would go to the mountains and cry for Jephthah's daughter.
ហើយទំនៀមទម្លាប់នេះគឺពេលដែលជនជាតិអ៊ីស្រាអែលក្មេងស្រីដែលមានអាយុប្រហែលនឹងកូនស្រីរបស់យ៉ាប់ថាគឺពួកគេបានទៅឯឡើងលើភ្នំរួចយំទំនួញសម្រាប់កូនស្រីរបស់យ៉ាប់ថា Now, just imagine a little girl សូមឲ្យយើងបានគិតថាកូនស្រីដ៏តូចមួយ who is so happy to see her father come back from the war. ដែលនាងមានចិត្តអសប្បាយជាខ្លាំងដែលបានឃើញឪពុកវិលមកពីត្រឡប់នៅចម្បាំងវិញដោយសុខសប្បាយ And now think about a father ហើយបើយើងគិតអំពីឪពុក who is just so happy to see his child. ដែលមានចិត្តអសប្បាយនេះដែលបានឃើញកូនស្រី But just because ដោយសារតែព្រោះការនោះ Jephthah became foolish because of his confusion. ហើយលោកជិបថាគឺមានការល្ងីល្ងើណាស់ដោយសារគាត់យល់មិនច្បាស់យល់ច្រឡំ of who God is, តើព្រះជាព្រះយ៉ាងម៉េច he's no longer to be able to enjoy his life with his daughter. ហើយលោកក៏គ្មានឱកាសនឹងអសប្បាយជាមួយកូនបន្តទៅទៀត Now Jephthah becomes his own worst enemy. យើងឃើញថាលោកយេបថានេះគឺជាសត្រូវលេខ1នៅដែលច្បាំងចំពោះខ្លួនគាត់ Because he was around a culture that worshiped false gods and he practiced worship of the false gods. ដោយព្រោះគាត់នៅក្នុងជុំវិញនៅក្នុងសង្គមហើយនឹងទំនៀមទម្លាប់ដែលបានថ្វាយបង្គំព្រះដ៏មិនពិត And we know that Baal is the god, the false god that wants human sacrifices. ហើយយើងឃើញថាព្រះបាលនោះគឺជាព្រះមួយដែលចង់បានមនុស្សដុតដង្វាយជាដង្វាយ God never asked for a vow. ព្រះទ្រង់មិនដែលមានសព្វហាតីចង់បានការទាំងនោះទេ He didn't want human sacrifice from Jephthah. ព្រះអង្គទ្រង់មិនចង់បានការដុតដង្វាយមនុស្សនោះទេ The victory was already his. He didn't have to do anything but let God lead. ការជោគជ័យនេះគឺជារបស់លោកជេបថារួចហើយលោកមិនត្រូវការធ្វើការសម្បត្តិនោះឡើយ But he wanted to sweeten the deal with God. ប៉ុន្តែលោកចង់ធ្វើកិច្ចសន្យាជាមួយនឹងព្រះ Because he didn't have the correct faith in God. ដោយសារដែលលោកមិនមានជំនឿពិតប្រាកដនៅក្នុងព្រះ Now remember, until Samson, all the judges were raised in captivity. រហូតមកដល់លោកសាមសុនជនជាតិអ៊ីស្រាអែលទាំងអស់គឺបានរស់នៅក្នុងការសង្កត់សង្កិន And like I said earlier, យើងខ្ញុំបាននិយាយពីមុនរួចហើយ Jephthah was one of the many people of Israel who worshipped the false gods, but his cultures had shaped him so bad that he has forgotten how to worship God. យើងឃើញថាលោកយេបថានេះគឺបានរស់នៅធំមានពេញវ័យឡើងនៅក្នុងសង្គមដែលថ្វាយបង្គំព្រះមិនពិតហើយសង្គមនេះបានធ្វើឲ្យគាត់ជាមនុស្សមួយដែលមិនចេះគោរពថ្វាយព្រះដ៏ពិត He forgotten the 10 commandments. លោកបានភ្លេចទាំងការកំណត់ទាំង10ប្រការ He forgotten Deuteronomy. លោកបានភ្លេចគម្ពីរចតុយកថា He forgot all the laws that were made during Moses and Joshua's time. លោកបានភ្លេចគ្រប់ទាំងច្បាប់ទាំងអស់ដែលបានតាំងឡើងនៅក្នុងពេលរយៈពេលរបស់លោកម៉ូសេហើយនិងលោកយូស្វេ I can still see God saying to Joshua, be courageous, for I am with you. ខ្ញុំបាននឹកឃើញថាព្រះអង្គបានមានបន្ទូលទៅលោកយូស្វេថាឲ្យមានក្លាហានឡើងត្បិតអញគង់ជាមួយនឹងឯង But because Jephthah didn't have faith like that, ដោយសារលោកជេបថាមិនមានសេចក្តីជំនឿដូចលោកយូស្វេ he makes a vow to God that that God had never asked him. លោកបានធ្វើការសម្បត្តិដល់ព្រះដែលព្រះអង្គមិនបានទាមទារការទាំងនោះផង And he vows to a sin that God doesn't even approve of. លោកបានតាំងសម្បត្តិទៅដល់ព្រះអំពីអំពើបាបមួយដែលព្រះអង្គមិនសប្បុរហតី And in the end of Jephthah's story, he sacrifices his daughter's life. នៅក្នុងទីបញ្ចប់សាច់រឿងរបស់លោកយេបថាបានដុត
កូនស្រីរបស់គាត់ជាដង្វាយថ្វាយ I'm just kidding. That's not the end of Jephthah's stories, actually. ខ្ញុំនិយាយតែរឿងរបស់គាត់មិនត្រឹមចប់តែប៉ុណ្្នឹងទេ He gets one more chapter. លោកបានមានមួយជំពូកមួយទៀត In chapter 12, ជំពូក12 Jephthah's punishment wasn't over yet. ការទណ្ឌកម្មរបស់លោកយេផ្ថាមិនទាន់ចប់ទេ In verse 4 to 6, it says, Then Jephthah gathered all the men of Gilead and fought with Ephraim. And the men of Gilead struck Ephraim because they said, You are fugitives of Ephraim, you are Gileadites, in the midst of Ephraim and Manasseh. នៅក្នុងខ4ដល់ខ6ថាយេផ្ថាប្រមូលពួកមនុស្សទាំងប្រមាណនៅស្រុកកាឡាតទៅតស៊ូនឹងពួកអេប្រាអែមនិងពួកកាឡាតបានវាយពួកអេប្រាអែមដោយព្រោះគេថាពួកកាឡាតឯងអ្នករាល់គ្នានេះជាដែលនៅកណ្ដាលពួកអេប្រាអែមនិងពួកម៉ាណាសេឯងជាពួកដែលរត់ចេញពីស្រុកអេប្រាអែមទៅកាលពួកកាឡាតក៏បានចាប់ស្កាត់យកអស់ទាំងផ្លូវឆ្លងរបស់ទន្លេយូដាននៅក្នុងពួកអេប្រាអែមរួចកាលដែលមានពួកអេប្រាអែមដែលរត់បានក៏មកកងវល់ខ្ញុំឈប់សំណេះសោះ And the Gileadites captured the fords of the Jordan against the Ephraimites. And when any of the fugitives of Ephraim said, Let me go over, the men of Gilead said to him, Are you an Ephraimite? And when they said no, ពេលគេចាប់ពួកនោះបានរួចក៏អង្វរថាសូមឲ្យពួកខ្ញុំឆ្លងទៅពួកកាឡាតសួរទៅថាតើឯងជាពួកអេប្រាអែមឬអីបើគេឆ្លើយថាទេនោះពួកកាឡាតក៏បង្គាប់ឲ្យពួកគេនិយាយពាក្យថា Sibolet ហើយបើគេនិយាយថា Chibolet វិញនោះគេធ្វើមាត់ឲ្យចេញខ្យល់នោះមិនត្រូវនោះក៏ចាប់យកគេទៅសម្លាប់ទៅ Verse 6. They said to him, Then say Shibboleth. And if he said Sibboleth, for he could not pronounce it right, then they seized him and slaughtered him at the fords of the Jordan. At that time, 42,000 of the Ephraimites fell. រួចពេលដែលគេនិយាយមិនត្រូវខ្យល់នោះគេក៏យកពួកទាំងនោះទៅសម្លាប់អស់ 42,000 នាក់ Now, if I think about this in a numbers game, all right. បើខ្ញុំនេះគិតពីការនេះក្នុងពីការកំសាន្តគិតលេខ1 Jephthah created an army to kill 42,000 Israelites. លោកយេផ្ថាបានធ្វើជាបង្កើតទាហានមួយទ័ពដែលអាចសម្លាប់មនុស្សចំនួន 42,000 នាក់ Like, why do you guys keep on going to captivity? តើបងពួកគាត់តែងតែរមែងនៅក្នុងការសង្កត់សង្កិន You're killing each other. ពួកបងប្អូនបានសម្លាប់គ្នាទៅវិញទៅមក And you worship false gods. ហើយពួកលោកបានថ្វាយបង្គំព្រះមិនពិត For Jephthah, the suffering is not over. លោកយេផ្ថាការទទួលពិបាកមិនទាន់ចប់ And he causes a civil war in Israel for his actions. ហើយលោកបានបង្កើតរឿងសម្លាប់ពូជសាសន៍ដូចគ្នានៅក្នុងជនជាតិអ៊ីស្រាអែល Isn't that crazy? តើបងប្អូនគិតមើលតើការរឿងនេះគឺឲ្យពិបាកយល់មែនទេ Isn't the judge supposed to bring salvation to Israel? តើចៅហ្វាយមិនគួរទៅនឹងនាំយកនៅការដោះស្រាយនៅជនជាតិអ៊ីស្រាអែល But instead he brings more punishment to Israel. មិនត្រឹមតែប៉ុណ្ណោះបាននាំឲ្យបង្កើតប្រហារពូជសាសន៍ដូចគ្នាឯង What's worse, being killed by your captives or being killed by your own people? តើការអាក្រក់មួយណាទៅមួយគឺការសង្កត់សង្កិនរបស់សាសន៍ដទៃឬក៏មួយទៀតបានត្រូវទទួលការស្លាប់ដោយសាសន៍គ្នាឯង The Israelites in the time of Judges makes no sense. ជនជាតិអ៊ីស្រាអែលនៅក្នុងរយៈពេលដែលកាន់កាប់ដោយ
ដោយចវាយនេះគឺគួរឲ្យការមិនយល់មិនបាន They do what they want. គេធ្វើអ្វីដែលគេអាចគិតឃើញ They do it for selfish gain. ហើយគេធ្វើតាមតែកម្រៃខ្លួនឯង And they care not for the repercussions. ហើយគេមិនបានគិតពីការអ្វីនឹងកើតឡើងនោះឡើយ Like what? តែយ៉ាងម៉េចនេះ And this is only one story in Judges, and not only that, it's one of the later stories. ហើយនេះគឺជារឿងមួយនៅក្នុងរឿងពួកចវាយទាំងអស់ហើយនេះជារឿងបញ្ចប់ទីបញ្ចប់មួយផង They've seen a cycle of this happen over and over and over and over again. គេឃើញសាច់រឿងនេះបានកើតឡើងជាបន្តវិលទៅមក With Ehud and Deborah. ហើយលោកអ៊ីហាតហើយនឹងអ្នកស្រី Deborah With Gideon. ហើយនឹងលោក Gideon And the first two wasn't even as bad as Gideon. Gideon did it for selfish gain. He named his son, "My dad is king." ហើយរឿងទាំងអស់មិនគួរនឹងល្អប្រសើរប្រមាណចំពោះលោក Gideon វិញ And we see just as we go down further and further into the book of Judges, we see how bad the human nature is. បើយើងតាមដានគម្ពីរចាវាយនេះបន្តទៅគឺយើងឃើញថាការចុះអន់ថយនៃជនជាតិមនុស្សគឺកាន់តែអាក្រក់ទៅ But in just a story, I want to focus on the idea of truth. លោកយប់ថានេះគឺខ្ញុំចង់យកមកពិចារណា And the idea of the image of God and who He is. ហើយការគំនិតមួយដែលយើងគិតថាតើព្រះទ្រង់ជាព្រះយ៉ាងម៉េច Do we as followers of God have a skewed vision of God? តើយើងជាអ្នកស្ដាប់បង្គាប់ព្រះតើយើងមានទស្សនៈខុសចំពោះព្រះឬអី Just like Adam and Eve, have we forgotten the authority and truth behind God's word? ដោយលោកអាដាមហើយនឹងនាងអេវ៉ាតើយើងបានភ្លេចឬអំពីអំណាចនិងសេចក្តីពិតពីក្រោយព្រះបន្ទូលព្រះនោះក្នុងអត្ថន័យនៃព្រះបន្ទូលរបស់ព្រះ Do we just allow the world to distort our view of God? តើយើងអនុញ្ញាតឲ្យពិភពលោកធ្វើឲ្យទស្សនៈយើងបានខុសចំពោះព្រះឬ Like look, Adam and Eve, they allowed the serpent to confuse them, the truth of God and their views of God. សូមឲ្យយើងបានមើលពីលោកអាដាមហើយនិងអេវ៉ាបានធ្វើឲ្យពស់នោះបានធ្វើបង្ខុសពីទស្សនៈរបស់លោកទាំងពីរអំពីព្រះបន្ទូលរបស់ទ្រង់ Now, Jephthah may not have a physical serpent. ឥឡូវនេះយើងឃើញថាលោកយេបថាប្រហែលមិនមានពស់មកនិយាយនឹងគាត់ទេ But for him, it was his false gods. ប៉ុន្តែចំពោះលោកវិញគឺព្រះដែលคล้ายទាំងនោះ It said, let's put a little bit of worship of Baal with the worship of God. ហើយដូច្នេះសូមឲ្យយើងបានយកការថ្វាយបង្គំនៃព្រះបាបន្តិចហើយនឹងយកការថ្វាយបង្គំនៃព្រះដ៏ពិតបន្តិច It said, for Adam and Eve, God created life. Why would He take it away? បើសិនជាព្រះអង្គជាព្រះដែលបង្កើតជីវិតតើយ៉ាងម៉េចបានទ្រង់បានយកជីវិតទៅវិញ But when we allow a distorted truth to prevail in our life, បើសិនជាយើងអនុញ្ញាតឲ្យការសេចក្តីយល់ខុសពីព្រះនោះក្នុងចូលមកក្នុងជីវិតរបស់យើង it creates death. វានឹងធ្វើឲ្យមានការស្លាប់ Yes, Adam and Eve did not physically die, but they were separated from the life. មែនលោកអាដាមហើយនឹងអេវ៉ាមិនបានស្លាប់នៅពេលនោះមែនប៉ុន្តែពួកគាត់ទាំងពីរបានដកចេញអំពីជីវិត And what happens when you're separated from life? តើការអ្វីខ្លះបើសិនជាយើងបានដកហូតចេញពីជីវិតនោះ You die, right? យើងនឹងស្លាប់
The fall did not cause a physical death, but created a spiritual death that separated us from the life. ការធ្លាក់ចុះនោះមិនមែនធ្វើឲ្យយើងស្លាប់ដោយសាររូបរាងកាយនឹងទេគឺប៉ុន្តែយើងស្លាប់ខាងឯព្រលឹងវិញ្ញាណវិញយើងបានដកចេញអំពីការរស់នៅជីវិតរស់នៅ For Jephthah, his loss of life ចំពោះលោកយេថាការបាត់នៅជីវិតនោះរបស់គាត់គឺ is his only child. គឺកូនតែមួយរបស់គាត់ When we sin, we suffer. ពេលដែលយើងធ្វើអំពើបាបយើងនឹងទទួលលទ្ធផលវិបាក We separate ourselves from God, យើងបានដកឃ្លាខ្លួនឯងពីព្រះ who claims to be the truth, the way, and the life. បានដកឃ្លាចេញពីសេចក្តីពិតហើយនិងសេចក្តីជីវិត So do we teach and share a shakeable and untrue gospel? តើយើងបានបង្រៀនហើយនឹងចែកចាយនៅព្រះបន្ទូលដំណឹងល្អដែលមិនពិតហើយដែលធ្វើឲ្យញ៉ែញ៉ៃឬក៏ញ័រឬក៏មិនពិតប្រាកដ Do we say this is God and here's a little bit of sin, this is put it together and it's okay? ឬក៏យើងថានេះគឺជាព្រះយើងនឹងធ្វើរៀបចំខ្លួនឯង No, it's not, because sin causes death. នោះមិនមែនទេពីព្រោះអំពើបាបបានធ្វើឲ្យសេចក្តីស្លាប់ Do we ourselves create a false image of God? តើខ្លួនយើងបានមានធ្វើឲ្យមានទស្សនៈខុសចំពោះព្រះឬ As people who celebrate the truth and to worship the truth, we need to be wary of what truth is. ដោយសារដែលយើងជាមនុស្សដែលថ្វាយបង្គំនៅព្រះជាសេចក្តីពិតយើងត្រូវការស្គាល់អំពីសេចក្តីពិតនោះគឺជាអ្វី Now, I don't have a Bible, but God gave us this book. It's right here in our hands. The Bible is in our hands. ព្រះអង្គបានប្រទានពរឲ្យយើងឲ្យមានព្រះបន្ទូលទ្រង់ព្រះគម្ពីរនេះនៅក្នុងដៃរបស់យើង And it is here to help us pronounce the truth. នេះក្នុងសៀវភៅនេះបាននាំឲ្យយើងបានស្គាល់ពីសេចក្តីពិត I don't know how hard it is to not pronounce correctly the truth. តើខ្ញុំមិនដឹងទេថានិយាយអំពីការពិតនោះយ៉ាងម៉េច But it can be as fragile as saying Sibboleth and Shibboleth. ប៉ុន្តែមានការដូចគ្នាដូចថានិយាយពាក្យខុស Shibboleth ហើយនិង Shibboleth Can you hear the difference of how I said it? តើបងប្អូនឃើញពីការខុសគ្នាដែលខ្ញុំនិយាយនោះទេ It is such a thin line. គឺមានការខុសគ្នាបន្តិចបន្តួចណាស់ And that's how easy it is for us to mistake lies as truth. នេះគឺជាការមួយដែលទូចមែនដែលយើងនិយាយមានការយល់ច្រឡំអំពីសេចក្តីមិនពិតហើយនិងសេចក្តីពិត Because this truth is life and is the way of life. ពីព្រោះសេចក្តីពិតនេះគឺជាជីវិតហើយនិងជាផ្លូវនៃជីវិត And we should live a life of truth. ហើយយើងគួរតែរស់នៅជាជីវិតនៅដោយសេចក្តីពិត Because that's the way. នោះគឺជាផ្លូវ If we stare away from it, បើសិនជាយើងបែរចេញពីការនោះ not only do we create a dangerous and fatal faith for ourselves, មិនត្រឹមតែយើងបានធ្វើពីការដ៏មានគ្រោះថ្នាក់ហើយចំពោះសេចក្តីជំនឿរបស់យើងនោះទេ but a dangerous and fatal faith for the following generations. ប៉ុន្តែការគ្រោះថ្នាក់នៅក្នុងការសេចក្តីជំនឿនោះទៅដល់ជំនាន់បន្តទៅទៀត Our sins carry weight and it carries on. អំពើបាបរបស់យើងគឺមានឥទ្ធិពលខ្លាំងណាស់ហើយបាននាំទៅដល់បន្តទៅទៀត Are we going to continue being our own worst enemy? តើយើងនៅតែបន្តនៅការនេះដែលយើងគឺជាសត្រូវរបស់ខ្លួនឯងបន្តទៅទៀតឬ Are we going to continue living a life that is the enemy of God? ហើយយើងនៅតែបន្តជីវិតរស់នៅដែលជាសត្រូវរបស់ព្រះឬ
I'll tell you now that unlike Jephthah's life, ខ្ញុំប្រាប់បងប្អូនឥឡូវនេះមិនដូចជីវិតរបស់លោកយេបថា we live in a post-Jesus life. យើងរស់នៅក្នុងភាពនៅក្រោយជីវិតរបស់ព្រះយេស៊ូវ And Jesus showing us the way, the truth, and the life. ហើយព្រះអង្គបានបង្ហាញយើងជាផ្លូវជាសេចក្តីពិតហើយនឹងជាជីវិត We don't need to be rash. យើងមិនគួរនឹងធ្វើដោយធ្វេសប្រហែសនោះឡើយ We don't have to be our own enemies anymore. យើងមិនត្រូវការធ្វើជាសត្រូវខ្លួនយើងនោះទៀតទេ Because we are helped and guided by the Holy Spirit. ព្រោះអីយើងមានការជំនួយហើយនឹងការដឹកនាំពីព្រះវិញ្ញាណបរិសុទ្ធ Who continually helps us spread the truth. ដែលព្រះអង្គទ្រង់តែងតែនាំយើងជាបន្តហើយនឹងបង្ហាញហើយនឹងចែកចាយនៅសេចក្តីពិត Who helps us live the truth. ហើយបានជួយយើងឲ្យរស់នៅក្នុងសេចក្តីពិត The Holy Spirit should clarify our sights and our minds to see God as truly as He says He is. ព្រះវិញ្ញាណបរិសុទ្ធនឹងជួយឲ្យយើងបានឃើញច្បាស់នៅក្នុងចិត្តគំនិតរបស់យើងថាព្រះទ្រង់ជាព្រះពិតដូចជាព្រះវិញ្ញាណបរិសុទ្ធបាននាំឲ្យយើងបានឃើញ And that, my dear friends, is why we must fight the lies of this world and avoid death due to misunderstanding of God. ដូច្នេះបងប្អូនអើយនេះគឺជាការមួយដែលយើងគួរនឹងយល់ហើយបានប្រឆាំងនឹងសេចក្តីកុហកនៃពិភពលោកនេះហើយនឹងជៀសផុតពីសេចក្តីស្លាប់ដោយសារដែលយើងយល់ខុសទស្សនៈអំពីព្រះអង្គ We should be helping each other understand the truth even more. យើងនឹងគួរជួយគ្នាឲ្យស្គាល់នៅពីសេចក្តីពិតកាន់តែល្អឡើង Because when we bicker of what truth is, when the truth is right in front of us, when it's physically there, បើសិនជាយើងប្រជែកជាមួយគ្នាប្រណាំងជាមួយគ្នាអំពីសេចក្តីពិតហើយប៉ុន្តែសេចក្តីពិតនៅមុខយើងនឹងឯង how can you misunderstand God? តើយើងយល់ខុសពីព្រះអង្គយ៉ាងម៉េច His word is Him. He's here still. ព្រះបន្ទូលគឺជាទ្រង់ហើយព្រះបន្ទូលទ្រង់នោះគឺនៅជាមួយនឹងយើង He's here to help us live the right way of living life. ព្រះបន្ទូលទ្រង់នឹងជួយឲ្យយើងបានរស់នៅតាមតែផ្លូវពិតនៅក្នុងជីវិតនៅទីពេលនេះ So tell me, ដូច្នេះសូមប្រាប់ខ្ញុំ are we going to help each other understand the truth? តើយើងគួរជួយគ្នាឲ្យបានស្គាល់នៅសេចក្តីពិត Are we going to help each other understand who God is? តើយើងជួយគ្នាឲ្យស្គាល់តើព្រះជាព្រះយ៉ាងម៉េច Or are we going to start tripping each other into death? ឬក៏យើងធ្វើឲ្យជំពប់គ្នាជើងគ្នាទៅវិញទៅមកទៅបានសេចក្តីស្លាប់ It's a very thin line. ហើយការនោះគឺជាការខុសគ្នាតែបន្តិចបន្តួចប៉ុណ្ណោះ So please, ដូច្នេះបងប្អូនសូម let's continue to learn and understand who God is. សូមឲ្យបងប្អូននៅតែបន្តរៀនការរៀនសូត្រអំពីព្រះតើព្រះអង្គជាព្រះយ៉ាងម៉េច What He wants from our lives. តើទ្រង់សពហត្ថីអ្វីពីជីវិតរបស់យើង And the things that He has already promised and given to us. ហើយពីអ្វីដែលទ្រង់បានសន្យានិងប្រទានមកដល់យើងគ្រប់គ្នា Thank you. សូមអរគុណ